ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាកាន់តែក្តៅហើយក្រោយពីបេនីយ៉ាងនិងថៃនូរីសុជាតាផ្ទុះកំហឹងដាក់លោកសុវណ្ណរទ្ធីឆ្លើយតបមិនសំចៃមាត់តែម្ដងរឿងមួយចំនួននេះបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដ៏កក្រើកបាទមិត្តភ័ក្ដិរបស់គ្នាជាង10ឆ្នាំត្រូវបានបញ្ចប់បន្ទាប់ពីរឿងរ៉ាវស្នេហាត្រីកោណដណ្ដើមបាទស្វាមីនិងដណ្ដើមសង្សារគ្នារវាងបាទកញ្ញាបាទថៃនូរីសុជាតាជាមួយនឹងពេជ្រសូលីកាដែលជាតារាចម្រៀងដ៏ល្បីប្រចាំផលិតកម្មរស្មីហងមាទីបំផុតពីគីពាក់ព័ន្ធត្រូវបានប្រឈមបាទមុខយកដាក់គ្នាចំណែកឯបេរីយ៉ាងវិញបាទគឺដោយសារតែតាមបាទមិត្តភ័ក្ដិបាទជួយរីគុណជួយជេរគ្នានៅក្នុងនោះផងដែរមហាជនជាច្រើនពិតជាមានការហួសចិត្តយ៉ាងខ្លាំងបាទចំពោះការបកអាក្រាតបាទរឿងរ៉ាវជាមួយបាទរបស់ពេជ្រសូលីកាបាទសិតតែពេជ្រសូលីកាធ្លាប់មានស្វាបាទធ្លាប់មានប្តីហើយបាទធ្លាប់មានកូនធំទៀតបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ក្រោយពីបេរីយ៉ាងបាននឹងកញ្ញាថៃនូរីសុជាតាបាទផ្ទុះកំហឹងចំពោះការផ្សាយសារព័ត៌មានបាទ GVSB ជុំវិញរឿងរ៉ាវរបស់ពួកគេដែលត្រូវបានសមត្ថកិច្ចកោះហៅបំភ្លឺនោះលោកសវណ្ណរទ្ធីក៏បានធ្វើការ Live វីដេអូធ្វើការឆ្លើយតបភ្លាមៗផងដែរនៅប្រមាណជាម៉ោងបាទ2ម៉ោងមុននេះកញ្ញាបេរីយ៉ាងបានធ្វើការ Live វីដេអូប្រតិកម្មទៅនឹងសារព័ត៌មាន TVSB ដែលធ្វើការ Live បាទរឿងរបស់ខ្លួនត្រូវបាននាយកដ្ឋានប្រជាបដល្មើសបច្ចេកវិទ្យាក៏ហៅបំភ្លឺដោយនាងបានលើកហេតុផលថាខ្លួននាងនឹងមិនទាន់បានទទួលលិខិតអញ្ជើញនោះនៅឡើយតើ TVSB បានវាពីណាចំណែកឯថៃនូរីសុជាតាក៏បានប្រតិកម្មស្រដៀងនឹងគ្នានេះផងដែរបានចេញពីប្រទេសវៀតណាមផងដែរនាងកំពុងតែបាននៅក្នុងប្រទេសវៀតណាមនៅឡើយហើយបាទលិខិតនេះខ្ញុំមិនទាន់បានទទួលមកដល់ដៃខ្ញុំទេហេតុអី TVSB Facebook បាទមានលិខិតនេះទៅផុសតើអ្នកណាជាអ្នកផ្ញើលិខិតនេះទៅឲ្យ TV Facebook បាទទាំងខ្ញុំសម័យខ្លួននៅពុំទាន់បានទទួលលិខិតនេះបាទមកដល់ដៃខ្ញុំផងបងប្អូនគិតពិចារណាតាមការគូតើអ្នកណាជាអ្នកផ្ញើលិខិតនេះទៅឲ្យក្រុមសារព័ត៌មានក្រោយពីឃើញកញ្ញាបេរីយ៉ាងនិងកញ្ញាថៃនូរីសុជាតាបានធ្វើការប្រតិកម្មខ្លាំងៗនឹងបាទប្រើពាក្យមិនសមរម្យទៅលើអង្គភាពរបស់ខ្លួននោះលោកសវណ្ណរទ្ធីអគ្គនាយក TVSB បាទក៏បានធ្វើការឆ្លើយតបចំពោះបញ្ហានេះដោយនៅក្នុងនោះលោកបានលើកឡើងថាអ្នកសារព័ត៌មានបាទទទួលបានប្រភពលិខិតនេះបាទពីណាចាំបាច់ប្រាប់ប្រភពដែលផ្ដល់មកបាទហេតុអីបាទឲ្យតែគេដឹងដែរឬបាទតោះបាទមកស្ដាប់បាទការប្រតិកម្មរបស់បាទបេរីយ៉ាងនឹងធ្វើការ live វីដេអូបាទតបរបស់លោកសវណ្ណរទ្ធីដូចបាទអ្វីដែលយើងបានដឹងបាទពីខាងដើមមកចឹងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា